ជីវិតខ្ញុំជាអ្នកក្របក្តាប់ខ្ញុំមិនខ្វល់នឹងពាក្យសើចចំអករបស់គេហើយក៏មិនចាំបាច់កិច្ចពីពួកគេដែរត្រូវបង្ហាញឲ្យពួកគេដឹងថាយើងក៏អាចធ្វើបានដូចពួកគេដែរកុំបោះបង់គោលដៅរបស់ខ្លួនកុំបរាជ័យដោយសារតែគេនិយាយព្រោះនេះជាជីវិតរបស់យើងជំរាបសួរបងប្អូនទាំងអស់គ្នាដែលកំពុងស្ដាប់នៅវីដេអូមួយនេះនៅក្នុងថ្ងៃនេះខ្ញុំចង់និយាយអំពីរឿងជីវិតដែលយើងមានសិទ្ធិក្នុងការក្រោបក្តាប់វាដោយខ្លួនឯងបានន័យថាយើងគឺជាអ្នកគ្រប់គ្រងជីវិតរបស់យើងដោយខ្លួនឯងមិនអាស្រ័យទៅលើមាត់របស់អ្នកដទៃមិនអាស្រ័យលើពាក្យសម្ដីគេដែលគេចេះតែថាគេចេះតែនិយាយហើយវាធ្វើឲ្យអាពាក្យសម្ដីអស់ទាំងនោះវាមកប៉ះពាល់ផ្លូវចិត្តរបស់យើងហើយប៉ះពាល់មកដល់ជីវិតរបស់យើងផងដែរដែលខ្ញុំឃើញជាច្រើននៅរឿងទាំងអស់នេះគឺថានៅពេលដែលគេនិយាយអ្វីចំពោះយើងមិនល្អគេបង្អាប់យើងក្តីទាំងដែលគេមើលងាយយើងក្តីយើងច្រើនតែយកពាក្យសម្ដីនោះយកមកទុកជាការពិតបើគេមើលងាយថាយើងជាមនុស្សគ្មានបានការធ្វើអីមិនកើតយើងក៏យកពាក្យសម្ដីអស់ទាំងនោះយកមកទុកដាក់នៅក្នុងខ្លួនហើយយើងក៏គិតទៅតាមអ្វីដែលគេនិយាយនឹងឯងវាមិនខ្វះទេចំពោះពាក្យសម្ដីដែលគេតែងតែមើលងាយតែងតែចំអកឡកលើយឲ្យយើងនៅពេលដែលយើងជួបនៅទុក្ខលំបាកដោយហើយទៅសូម្បីតែពេលដែលយើងកំពុងតែរីកចម្រើនយើងកំពុងតែទទួលបានជោគជ័យក៏គង់តែមានគេសើចយើងពីខាងក្រោយដែរវាមិនអត់ទេចំពោះពាក្យអស់ទាំងនេះព្រោះថាមនុស្សយើងគឺមិនចូលចិត្តរបស់ដូចគ្នាទេជួនកាលយើងធ្វើរបស់មួយដែលយើងចង់ធ្វើអ្វីដែលយើងស្រឡាញ់ហើយយើងធ្វើទៅវាបានជោគជ័យក៏ពិតមែនប៉ុន្តែគេអត់ចូលចិត្តរឿងហ្នឹងទេដល់ពេលគេមិនចូលចិត្តអញ្ចឹងទៅគេក៏សើចយើងថាយើងខុសគេតែឯងថាយើងហ្នឹងវាដើរខុសគេខុសឯងអញ្ចឹងទៅគេអ្នកស្រុកអ្នកភូមិគេដើរតាមផ្លូវនេះឯងដើរតាមផ្លូវនោះប៉ុន្តែយើងកុំទៅយកពាក្យសម្ដីអស់ទាំងនោះមកធ្វើឲ្យជីវិតរបស់យើងវាត្រូវប៉ះពាល់ប៉ុន្តែយើងត្រូវគិតថាតើអ្វីដែលយើងធ្វើនេះវាត្រឹមត្រូវទេយើងធ្វើទៅវាប៉ះពាល់ដល់សិទ្ធិអ្នកដទៃឬអត់យើងធ្វើទៅនឹងសួរថាតើវាខុសនឹងក្រមសីលធម៌វាខុសនឹងច្បាប់ធម្មជាតិទេប៉ុន្តែបើវាមិនខុសទេអត់ប៉ះពាល់ដល់អ្នកដទៃទេធ្វើវាទៅព្រោះថាអ្វីដែលយើងកំពុងតែធ្វើនោះគឺជាអ្វីដែលយើងស្រឡាញ់ហើយនៅពេលដែលយើងបានរស់នៅជាមួយនឹងអ្វីដែលយើងស្រឡាញ់ពេលហ្នឹងហើយគឺជាពេលដែលយើងមានក្តីសុខដូចយើងជ្រើសរើសដៃគូជីវិតជ្រើសរើសមនុស្សមករៀបការជាមួយយើងអញ្ចឹងឯងយើងជ្រើសរើសយកមនុស្សដែលយើងស្រឡាញ់បើទោះបីជាចំពោះភ្នែកអ្នកដទៃគេថាម្នាក់នោះមុខមិនស្អាតរូបរាងកាយអត់ស្អាតទេប៉ុន្តែបើយើងស្រឡាញ់យើងគិតថាគាត់ស្អាតហើយវាមិនមែនជាបញ្ហាអីទេព្រោះថាពេលដែលយើងរៀបការហើយមិនមែនឲ្យមនុស្សដែលរៀបការជាមួយយើងនឹងទៅនៅជាមួយគេទេគឺនៅជាមួយយើងនឹងឯងហើយបើយើងយល់ថាគាត់ល្អអិរិយាបថមារយាទគាត់ក៏ល្អចរិតលក្ខណៈគាត់ល្អហើយរូបសម្បត្តិរបស់គាត់យើងអាចទទួលយកបានវាមិនមែនជាបញ្ហាទេហើយយើងរស់នៅជាមួយគ្នាក៏គង់មានក្តីសុខដែរយ៉ាងណាមិញការងារដែលយើងត្រូវធ្វើនៅក្នុងជីវិតរបស់យើងនឹងពេលខ្លះអ្នកដទៃមើលមកថាវាអត់សមទេជួនកាលគេអត់ចូលចិត្តរឿងហ្នឹងបានជាគេចេះតែទាស់ជាមួយនឹងរឿងហ្នឹងបានជាគេចេះតែសើចចំពោះរឿងអស់ទាំងនោះប៉ុន្តែដូចខ្ញុំបានលើកឡើងពីខាងដើមអញ្ចឹងវាគឺជាអ្វីដែលយើងស្រឡាញ់ហើយបើយើងបានរស់នៅជាមួយនឹងអ្វីដែលយើងស្រឡាញ់ហើយយើងក៏មានក្តីសុខហើយពេញចិត្តក្នុងការធ្វើវាដែរហើយយើងធ្វើវានៅជាមួយវាពេញមួយជីវិតយើងអត់ធុញទ្រាន់ជាមួយវាទេវាមានតែអាភាពរីកចម្រើនព្រោះថាខយើងខំប្រឹងយើងបានលះបង់កម្លាំងកាយចិត្តទាំងអស់ដាក់ចូលទៅក្នុងស្នាដៃរបស់យើងទាំងអស់ដាក់ចូលទៅក្នុងការងារដែលយើងកំពុងតែគិតកំពុងតែធ្វើនឹងឯងអញ្ចឹងកុំឲ្យអាពាក្យគេសើចចំអកឬមួយក៏ការដែលគេពេបជ្រាយឬមួយក៏គេថាហើយខ្យល់មាត់ទាំងអស់នោះធ្វើឲ្យយើងបោះបង់ចោលនូវគោលដៅរបស់យើងកុំឲ្យវាមានអតិពលមកលើជីវិតយើងដែលមានបងប្អូនច្រើនហើយដែលកំណត់គោលដៅមួយហើយរៀបចំផែនការច្បាស់លាស់ណាស់ប៉ុន្តែដល់ពេល
មានពាក្យសម្ដីអស់ទាំងនោះកើតឡើងមកចាប់ផ្ដើមដូរគោលដៅបោះបង់ចោលគោលដៅទៅធ្វើតាមអ្វីដែលគេនិយាយនឹងវិញអញ្ចឹងយើងមិនមែនជាអ្នកក្តោបក្តាប់ជីវិតទេបើយើងធ្វើបែបនោះឈ្មោះថាជីវិតរបស់យើងត្រូវបានអ្នកដតីជាអ្នកគ្រប់គ្រងទៅវិញព្រោះថាជីវិតរបស់យើងវាប្រព្រឹត្តទៅតាមសម្ដីរបស់គេប្រព្រឹត្តទៅតាមពាក្យរបស់គេដែលគេនិយាយទៅយើងធ្វើទៅតាមគេមែនអញ្ចឹងយើងត្រូវដូរទស្សនៈហ្នឹងមកវិញយើងត្រូវបដិញ្ញាចិត្តថាជីវិតរបស់ខ្ញុំជាអ្នកក្តោបក្តាប់មិនមែនអ្នកទាំងអស់នោះជាអ្នកក្តោបក្តាប់ទេហើយអនាគតទៅក៏មិនមែនអ្នកដែលថាហ្នឹងគាត់មកចិញ្ចឹមយើងដែរយើងកុំអស់សង្ឃឹមយើងកុំរុញរាដោយសារតែគេមិនពេញចិត្តអ្វីដែលយើងធ្វើនោះសំខាន់ឲ្យតែយើងច្បាស់ខ្លួនឯងថាយើងធ្វើទៅវាអត់ប៉ះពាល់ដល់អ្នកដទៃទេហើយវាមិនប៉ះពាល់ដល់ក្រមសីលធម៌ជាដើមមិនប៉ះពាល់ដល់ច្បាប់ធម្មជាតិមិនបំផ្លាញអ្នកដទៃយើងធ្វើទៅគឺវាល្អហើយសម្រាប់យើងក៏មានអ្នកពេញចិត្តក៏មានអ្នកចូលចិត្តដែររឿងទាំងអស់វាមិនអាចតម្រូវតាមចិត្តអ្នកដទៃហើយក៏គ្មានអ្នកដែលស្អប់យើងទាំងអស់ដែរវាតែងតែមានអ្នកស្រឡាញ់និងមានអ្នកចូលចិត្តគ្មាននរណាម្នាក់ត្រូវបានគេសរសើរត្រូវបានគេស្រឡាញ់ទាំងអស់នោះទេបើទោះបីជាមនុស្សដែលយើងស្រឡាញ់ខ្លាំងប៉ុណ្ណាក៏ដោយប៉ុន្តែសួរថាតើមានអ្នកស្អប់គាត់ទេប្រកាសជាមានមនុស្សដែលយើងគិតថាគាត់ជា idol របស់យើងគាត់ជាមនុស្សនៅក្នុងដួងចិត្តយើងដែលយើងចង់ធ្វើតាមគាត់ដែលយើងយកគាត់ជាគំរូសួរថាតើម្នាក់នោះមានអ្នកស្អប់គាត់ទេមានហើយចុះមនុស្សដែលយើងស្អប់ជាងគេវិញយើងគិតមើលមនុស្សដែលយើងមិនចង់ជួបមុខសោះពេលដែលយើងជួបមុខហើយយើងអត់សប្បាយរីករាយចិត្តទេយើងស្អប់គាត់ខ្លាំងមែនតើសួរថាតើមានមនុស្សស្រឡាញ់គាត់ទេប្រកាសជាមានអ្នកខ្លះស្រឡាញ់គាត់បាត់មុខគាត់មិនបានដែរអញ្ចឹងដោយសារអីមនុស្សមិនអាចតម្រូវចិត្តអ្នកដទៃទាំងអស់ថាត្រូវតែគេស្រឡាញ់យើងទាំងអស់ឬក៏មានអ្នកស្អប់យើងទាំងអស់អត់ទេអញ្ចឹងហើយការលើកឡើងមកនេះចង់បញ្ជាក់ថាជីវិតរបស់យើងពេលដែលយើងដើរទៅវាតែងតែមានពាក្យពេលជ្រាយមានពាក្យសើចចំអកមានពាក្យថាឲ្យយើងខ្លះហើយបើយើងអត់បានរៀបចំចិត្តរបស់យើងទុកឲ្យហើយនៅពេលដែលយើងជួបប្រសពរឿងអស់ទាំងនោះវាលែងអីនឹងយើងត្រូវអស់សង្ឃឹមខ្លះបាត់បង់ការតស៊ូខ្លះឬមួយក៏ពេលខ្លះទៀតឈានទៅដល់ការបដូរគោលដៅបោះបង់ចោលគោលដៅនៅអ្វីដែលយើងបានរៀបចំនៅអ្វីដែលយើងស្រឡាញ់តាំងពីតូចទៀតផងអញ្ចឹងហើយទើបខ្ញុំរៀបចំទើបខ្ញុំធ្វើនៅវីដេអូមួយនេះឡើងដើម្បីឲ្យបងប្អូនបដិញ្ញាខ្លួនឯងឲ្យមាំតាំងចិត្តខ្លួនឯងឲ្យមាំថាអ្នកដទៃគឺគេមានសិទ្ធិក្តោបក្តាប់ជីវិតគេយើងក៏មានសិទ្ធិក្នុងការក្តោបក្តាប់ជីវិតរបស់យើងបានដែរបើអ្នកថាយើងហ្នឹងគាត់ជាមនុស្សអស្ចារ្យគាត់ជាមនុស្សជោគជ័យគាត់ជាមនុស្សអ្នកមានទ្រព្យសម្បត្តិច្រើននៅក្នុងភូមិនៅក្នុងស្រុកនៅក្នុងតំបន់នៅក្នុងប្រទេសហើយគាត់អត់ពេញចិត្តនៅអ្វីដែលយើងធ្វើយើងខំទៅយើងបដិញ្ញាទៅហើយយើងយកជោគជ័យមួយដែលមានសមិទ្ធផលស្មើគាត់ឬក៏លើសគាត់យើងនឹងធ្វើឲ្យគាត់ឃើញថាអ្វីដែលយើងធ្វើវាមិនមែនអត់ប្រយោជន៍ទេអ្វីដែលយើងធ្វើនោះគឺវាមានលទ្ធផលអញ្ចឹងឯងអាហ្នឹងយើងបង្ហាញឲ្យគេឃើញអញ្ចឹងប៉ុន្តែបើគេដែលកំពុងតែពេបជ្រាយសើចចំអកឲ្យយើងនោះគាត់មិនមែនជាលំដាប់មនុស្សថ្នាក់ខ្ពស់មិនមែនជាលំដាប់មនុស្សជោគជ័យអីណាទេហើយយើងធ្វើទៅវាបានជោគជ័យអាហ្នឹងក៏យើងនៅតែលយជាងគេដែរអញ្ចឹងខ្ញុំចង់សរុបសេចក្តីពីដើមដល់ចប់មកវិញផ្លូវជីវិតដែលយើងដើរទៅมันអាចតម្រូវឲ្យគេស្រឡាញ់យើងទាំងអស់ស្អប់យើងទាំងអស់បានទេវាតែងតែលេចលឺពាក្យមិនល្អទាស់ចិត្តយើងខ្លះប៉ុន្តែអ្វីដែលសំខាន់យើងត្រូវរៀបចំយើងត្រូវបង្ការចិត្តយើងទុកឲ្យហើយដូចយើងចាក់ថ្នាំវ៉ាក់សាំងការពារជំងឺនៅក្នុងខ្លួនយើងអញ្ចឹងយ៉ាងណាមិញចិត្តរបស់យើងត្រូវតែមានវ៉ាក់សាំងការពារទុកជាមុនឲ្យហើយការពារដល់ពេលពាក្យសម្ដីនឹងវាលេចលឺឡើងយើងមានថ្នាំការពាររួចជាស្រេចមិនធ្វើឲ្យពាក្យអស់ទាំងនោះមកប៉ះពាល់ដល់ផ្លូវចិត្តប៉ះពាល់ដល់ជីវិតរបស់យើងទេហើយយើងមានសិទ្ធិពេញលេញក្នុងការក្តោបក្តាប់ជីវិតរបស់ខ្លួនឯងក្នុងការដើរទៅមុខយើងមានសិទ្ធិពេញលេញក្នុងការ
ធ្វើនៅអ្វីដែលយើងចង់បាននៅក្នុងជីវិតរបស់យើងណាកុំឲ្យគេមានអធិពលមកលើជីវិតរបស់យើងត្រូវតែបដិញ្ញាបែបហ្នឹងឯងអញ្ចឹងក្នុងវីដេអូមួយនេះខ្ញុំបញ្ចប់ប៉ុណ្្នឹងចោះហើយក៏សូមអធិស្ឋានចំពោះកំហុសឆ្គងដែលបានកើតឡើងទាំងប្រមាណតាំងពីដើមរហូតដល់ចប់សូមអរគុណចំពោះបងប្អូនដែលយកពេលវេលាដ៏មានតម្លៃមកតាមដានស្ដាប់ហើយបងប្អូនមានអ្វីដែលចង់បញ្ចេញគំនិតអាចសរសេរដាក់នៅក្នុង comment បានឬក៏ចុច like បើយល់ថាវាល្អយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណនិងសូមជម្រាបលា